រូបសំណាកឧកញ៉ាស៊ឹងគុយជាវីរៈបុរសជាតិនៅដែនដីកម្ពុជាក្រមត្រូវបានប្រសង់នឹងសកម្មជនសិទ្ធិមនុស្សខ្មែរក្រមនៅខេត្តព្រះត្រពាំងកសាងសម្រេចជាស្ថាពរនិងធ្វើពិធីដង្ហែជុំវិញខេត្តព្រះត្រពាំងនៅវេលាម៉ោង1រសៀលថ្ងៃទី28ខែកុម្ភៈឆ្នាំ2023នេះរូបបដិមានេះដឹកនាំកសាងដោយព្រះដេចព្រះគុណគឹមសំរិនជាប្រសង់គង់នៅវត្តអរុណរង្សេចក្រអាក្រងស្ថិតនៅក្នុងស្រុកកញ្ចោងខេត្តព្រះត្រពាំងពិធីដង្ហែនេះមានអ្នកចូលរួមទាំងប្រសង់និងគ្រហស្ថប្រមាណ40អង្គនឹងរូបដោយធ្វើការដង្ហែចេញពីផ្ទះជាងឆ្លាក់រូបស្ថិតនៅក្នុងស្រុកកំពង់ធំហែទៅកាន់ដើមឈើទៀលដែលឧកញ៉ាស៊ឹងគុយបានដាំនៅទីរួមខេត្តព្រះត្រពាំងនាឆ្នាំ1841រមណីយដ្ឋានស្រះគូក្បែរវត្តអង្គររាជបុរីវត្តពោធិវង្សកំពង់ដងស្ថិតនៅក្នុងស្រុកកញ្ចោងទីដែលកងទ័ពរបស់ឧកញ៉ាស៊ឹងគុយច្បាំងជាមួយកងទ័ពយួនឈ្មោះត្រឹងត្រុងទៀងនិងដង្ហែទៅកាន់វត្តពោធិជូឡាមនីចិត្តដីស្ថិតនៅក្នុងស្រុកតកោជាទីដែលមានចិត្តដីរបស់ឧកញ៉ាស៊ឹងគុយរួចដង្ហែទៅតម្កល់ជាបណ្ដោះអាសន្ននៅផ្ទះរបស់លោកថាច់ថានៅភូមិបន្ទាយក្រស្រុកតកោដើម្បីរៀបចំពិធីអបអរសាទរទិវានារីអន្តរជាតិនៅថ្ងៃទី8ខែមីនាខាងមុខនេះតាមសេចក្តីជូនដំណឹងនៅពេលធ្វើពិធីអបអរសាទរទិវានារីអន្តរជាតិ8មីនាចប់ក្រុមសកម្មជននិងដង្ហែរូបបដិមាឧកញ៉ាស៊ឹងគុយទៅតាំងនៅក្នុងវត្តអរុណរង្សេចក្រអាក្រងស្ថិតនៅក្នុងស្រុកកញ្ចោងខេត្តព្រះត្រពាំងដើម្បីទុកគោរពបូជានេះជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនៃដែនដីកម្ពុជាក្រមដែលមានការកសាងនិងដង្ហែបដិមាឧកញ៉ាស៊ឹងគុយបែបនេះលោកស៊ឹងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមបានសរសេរនៅលើទំព័រ Facebook របស់គាត់ថានេះជាព្រឹត្តិការណ៍សំខាន់ជាប្រវត្តិសាស្ត្រដើម្បីរំលឹកនូវឧបការៈគុណនិងវីរភាពដ៏កំពង់ខ្ពស់នៃលោកឧកញ៉ាស៊ឹងគុយដែលមិនត្រឹមតែខ្មែរយើងទេសូម្បីតែអន្តរជាតិក៏បានអនុម័តទទួលស្គាល់ថាជាវីរៈបុរសដែរនោះខ្ញុំប្រកាសរណាខ្ញុំសូមសម្ដែងនៅសេចក្តីគោរពសរសើរចំពោះស្មារតីស្នេហាជាតិសេចក្តីក្លាហានបូជាបដូផ្ដាច់នៃប្រសង់និងបងប្អូនរួមលោហិតកាយវិការនេះពិតជាបានចាក់អង្រួនស្មារតីគូនខ្មែរក្រមគ្រប់រូបឲ្យភ្ញាក់រលឹកអំពីតម្លៃជីវិតរស់នៅនិងតម្លៃខ្មែរអុកញ៉ាស៊ឹងគុយជាវីរៈបុរសជាតិនៅដែនដីកម្ពុជាក្រមប្រសូតឆ្នាំ1771នឹងទទួលអនិច្ចកម្មនៅឆ្នាំ1841ក្នុងជនមាយុ70ឆ្នាំនៅឆ្នាំ1841មុនបារាំងចូលធ្វើអាណានិគមលើទឹកដីកម្ពុជាក្រម18ឆ្នាំស្ដេចមីងម៉ាងរបស់យួនបានសោយទីវង្គតស្ដេចទាវត្រីបានឡើងសោយរាជបន្តនិងស្ដេចយួនអង្គនេះបានបន្តនយោបាយរំលាយពូជសាសន៍មកលើជនជាតិដើមខ្មែរក្រមដោយបានចេញរាជបញ្ជាឲ្យបុរដ្ឋខ្មែរក្រមបដូរប្រពៃណីសាសនានិងទំនៀមទម្លាប់តាមរបៀបជនជាតិយួនក្នុងនោះមានបង្ខំឲ្យប្រសង់ខ្មែរក្រមដែលជាអ្នកគោរពព្រះពុទ្ធសាសនាថេរវាទមកកាន់ពុទ្ធសាសនាមហាយានដែលពាក់ខោអាវដៃធំជើងធំដោយលោកសង្ឃយួនសពថ្ងៃឧកញ៉ាស៊ឹងគុយក្នុងឋានៈជាចៅហ្វាយស្រុកព្រះត្រពាំងបានដឹកនាំពលរដ្ឋខ្មែរក្រមក្រោកឡើងតតាំងជាមួយរាជបញ្ជារំលាយពូជសាសន៍របស់ស្ដេចយួនក្រុងវេការតស៊ូ
បានច្បាំងគ្នាជាមួយកងតបយួនជាច្រើនលើកច្រើនសមរភូមិក្នុងនោះមាននៅក្នុងវត្តពោធិវង្សកំពង់ដូងស្ថិតនៅក្នុងស្រុកកញ្ចងជាដើមដែលក្នុងសមរភូមិនេះចៅហ្វាយគួយបានកាត់ក្បាលមេតបរបស់យួនម្នាក់ឈ្មោះត្រឹងត្រង់ទៀងឲ្យស្លាប់នៅក្បែរវត្តពោធិវង្សកំពង់ដូងហើយជនជាតិយួនបានធ្វើកន្លែងបូជាមេតបរបស់គេត្រង់កន្លែងកើតហេតុនោះមានរហូតមកដល់សប្តាហ៍ថ្ងៃដោយសារតបរបស់យួនជាតបរបស់ប្រទេសមួយនិងតបរបស់អញ្ញាសឹងគួយជាតបភូមិស្រុកមានកម្លាំងខ្សោយជាងទើបមិនអាចដេញតបយួនឆ្លៀនពៀនទឹកដីកម្ពុជាក្រមបានអញ្ញាសឹងគួយក៏បានបដូរនយោបាយចរចាជាមួយរាជការយួនដើម្បីរក្សាទុកពុទ្ធសាសនាថេរវាទប្រពៃណីនិងទំនៀមទម្លាប់ខ្មែរឲ្យបានគង់វង្សនៅដែនដីកម្ពុជាក្រមដោយវិធីសុកចិត្តប្រកល់ខ្លួនឲ្យរាជការយួនកាត់សេរសានៅឆ្នាំ1841សូមបញ្ជាក់ថាកាលពីឆ្នាំ2015គេហទំព័រសារព័ត៌មាននិងបណ្ដាញសង្គមអន្តរជាតិមួយដែលមានឈ្មោះថារ៉ាប់លើមានមូលដ្ឋាននៅប្រទេសហ្វីលីពីនបានជ្រើសរើសយកអុកញ៉ាសឹងគួយដើម្បីធ្វើប្រជាមតិជ្រើសរើសធ្វើជានិមិត្តរូបវីរៈបុរសសម្រាប់ប្រជាជាតិខ្មែរទាំងមូលក្នុងចំណោមវីរៈបុរសទាំង14រូបនៃប្រទេសអាស៊ានគេហទំព័ររ៉ាប់លើបានសរសេរថាប្រទេសនីមួយនីមួយតែងតែមានវីរៈបុរសដែលពួកគេត្រូវតែដឹងយើងខ្ញុំកំពុងតែរៀបចំការផ្ដល់កិត្តិយសដល់វីរៈបុរសនៃរដ្ឋសមាជិកអាស៊ានតើនរណាខ្លះនៅក្នុងបេក្ខជនទាំងនេះជាអ្នកតំណាងឲ្យឧត្តមគតិវីរៈបុរសរបស់អ្នកនៅលើទំព័រ Facebook ជាផ្លូវការនៃគេហទំព័ររ៉ាប់លើបានសរសេរថាអុកញ៉ាសឹងគួយជាវីរៈបុរសជាតិនៃប្រទេសកម្ពុជានឹងបានសរសេរនៅលើរូបថតអុកញ៉ាសឹងគួយកត់សម្គាល់នៅប្រវត្តិអុកញ៉ាសឹងគួយថាអុកញ៉ាសឹងគួយត្រូវកាត់សេរសានៅឆ្នាំ1841ដោយយួនជាធ្នូនឹងការរក្សាពុទ្ធសាសនានិងវប្បធម៌អយខ្មែរក្រមគោរពប្រតិបត្តិរហូតមកដល់សប្តាហ៍វីរៈបុរសប្រជាជាតិអាស៊ានដែលគេហទំព័ររ៉ាប់លើបានធ្វើប្រជាមតិជាមួយអុកញ៉ាសឹងគួយនោះរួមមានទី1ស្ដេចណារិនសួនជាវីរៈបុរសនៃប្រទេសថៃទី2លោកហូសេរីសាល់ជាវីរៈបុរសនៃប្រទេសហ្វីលីពីនទី3លោកលឹមប៊ូសេងជាវីរៈបុរសនៃប្រទេសសិង្ហបុរីទី4លោកអងសានជាវីរៈបុរសនៃប្រទេសភូមាទី5ប្រជាអនុវងជាវីរៈបុរសនៃប្រទេសលាវទី6លោករ៉ាដែនស៊ូដឺមែនជាវីរៈបុរសនៃប្រទេសឥណ្ឌូនេស៊ីទី7លោកអាវ៉ាងអាឡាក់បេតតាតាជាវីរៈបុរសនៃប្រទេសព្រុយណេទី8លោកតាន់គូអាប់ឌុលរ៉ាមែនជាវីរៈបុរសនៃប្រទេសម៉ាឡេស៊ីទី9លោកស្រីខ្យុតណាក់ធៀនជាវីរៈបុរសនៃប្រទេសឥណ្ឌូនេស៊ីទី10លោកស្រីអាលីសាបេតចយជាវីរៈបុរសនៃប្រទេសសិង្ហបុរីទី11ម្ចាស់ក្សត្រីសុរិយោទ័យនៃក្រុងអយុធ្យាជាវីរៈបុរសនៃប្រទេសថៃទី12បងប្អូនស្រីបង្កើតត្រកូលត្រឹងគឺត្រឹងត្រាក់និងត្រឹងញីជាវីរៈបុរសនៃប្រទេសវៀតណាមនិងទី13លោកស្រីមែលជូរ៉ាអាគីណូជាវីរៈបុរសនៃប្រទេសហ្វីលីពីន